អ្នកខ្លះតាមមួយឆ្នាំជើងនេះរដ្ឋាភិបាលឃើញតែអួតអត់ឃើញអីសោះមកពីយើងមិនព្រមបើកភ្នែកមើលខ្ញុំទៅសម្ពោធរោងចក្រ Toyota ក្រុមហ៊ុនវិនិយោគបង្កើតការងារមួយថ្ងៃមួយថ្ងៃក្រសួងការងារដាក់ dashboard 50,000 អ្នកត្រូវការបុគ្គលិករុញទៅដើម្បីបង្កើតជាប្រចាំមានរោងចក្រខ្លះបិទយើងទទួលស្គាល់តែមានរោងចក្រច្រើនបើកដូចគ្នាប្រទេសទាំងអស់ដូចគ្នាតែយើងមិននៅស្គៀមទេយើងត្រូវពង្រឹងភាពប្រកួតប្រជែងរបស់យើងបន្ថែមទៀតតាមរយៈការដាក់ចេញគោលនយោបាយជាក់ស្ដែងហើយមួយធំបំផុតគឺធនធានមនុស្សអញ្ចឹងពេលដែលខ្ញុំជួបជាមួយក្រុមហ៊ុនជប៉ុនមកសារបកាយគេបដោះបដាលនៅក្នុងស្រុកហើយថែមទាំងបដោះបដាលគុណភាពអ្នកជំនាញរបស់យើងសម្រាប់គ្រប់គងឲ្យទីផ្សារជប៉ុនក៏មានដែរជប៉ុនឥឡូវទីហោជប៉ុនគាត់កំពុងខ្វះ IT ក្នុងរយៈពេល10ឆ្នាំទៀតគាត់នឹងខ្វះ IT ពាក្យច្រើនអញ្ចឹងគាត់ធ្វើការជាមួយក្រសួងការងារក្រសួង MPTC ក្រសួង Telecom របស់យើងឯកឧត្តមជាបណ្ឌិតបដោះបដាលចំតែម្ដងចេញទៅធ្វើការមួយរយៈត្រឡប់មកវិញជាធនធានរបស់យើងរៀននៅក្នុងសាលាចេញទៅធ្វើការពីក្រៅមកទៀតអញ្ចឹងបានន័យថាមិនមែនបដោះបដាលកខ ABC ទេគឺបដោះបដាល IT បដោះបដាលកម្រិតខ្ពស់នេះឯងនេះហើយឲ្យយើងជាប្រទេសនៃការប្រកួតប្រជែងមិនត្រឹមតែគ្រប់គងទីផ្សារក្នុងស្រុកនៅជំនាញចាំបាច់តែយើងគ្រប់គងទីផ្សារចាំបាច់នៅខាងក្រៅមិនមែនតែទៅធ្វើកសិកម្មប៉ុន្តែថែមទាំងនៅក្នុងឧស្សាហកម្មឥឡូវនៅកូរ៉េដែរកន្លែង IT កន្លែងធនាគារកន្លែងខ្លះខ្ញុំនៅក្រៅទៅជួបបុគ្គលិកពេទ្យរបស់យើងធ្វើការនៅខាងក្រៅគាត់ទៅបោគាត់មានសាខារវាង manager របស់យើងនៅក្នុង hotel ដែលមានសាខាឧទាហរណ៍ brand អន្តរជាតិ manager របស់យើងគេដូរវេនគ្នាឧទាហរណ៍ Sofitel គាត់មាន brand របស់គាត់នៅ10ប្រទេសអញ្ចឹង brand គេដូរគ្នាពេលខ្លះខ្មែរយើងចេញទៅក្រៅព្រោះមានសមត្ថភាពមានអីគេដូរវេននេះហើយបង្កើតការប្រកួតប្រជែងរបស់យើង